បងប្អូនខ្ញុំណែប្រាប់ពីរបៀបនៃការដោះ speaker ឲ្យបងប្អូនទាំងគ្នាបានមើលជាមួយនឹង speaker Jbl Boombox ដំបូងឡើយយើងត្រូវដោះអាក្រោបខាងលើនេះបងប្អូននេះក្រោបខាងលើនេះយើងគេរុញនេះជាងមកយើងស្តុបនេះយើងប្រើកម្លាំងស្តុបវាបន្តិចចេញហើយសងខាងទៀតចូលចិត្តទៅវាស្កប់វា1 2 3ចានេះជា speaker boombox បងប្អូន original boombox Jbl ហើយបន្តទៀតយើងត្រូវដោះខ្ចៅនេះបងប្អូននេះ1 2 3 4អត់យើងដោះសងខាងអូខេយើងដោះវារួចហើយយើងដោះខ្ចៅវារួចហើយទៅកោះវាយកខេវានេះគេទៅដោះយកខេវាមួយទៀតហើយបន្តទៀតយើងត្រូវដោះខ្ចៅ4គ្រាប់នេះបងប្អូននេះខ្ចៅវា4គ្រាប់ខាងលើដៃមែនតើបងប្អូនចឹងនេះគេថា speaker នេះគាត់អ្នកនៅស្រុកត្រាវនៅឆ្ងាយចឹងបន្ទាប់ពីដោះប៉ុណ្្នឹងហើយយើងត្រូវដោះខ្ចៅនេះមួយទៀតបងប្អូននេះខ្ចៅនេះបាទនេះដោះ blur វាចេញហើយយើងត្រូវដោះខ្ចៅទាំងសងខាងនេះទៀតដោះទាំងអស់អូខេបងប្អូនឥឡូវយើងដោះ blur ដោះអីអស់ហើយឥឡូវយើងនៅសល់តែដោះថ្មពីថ្មវានៅខាងក្រោមនេះអញ្ចឹងអ្វីដែលយើងទៅដោះបន្តទៀតគឺយើងដោះខ្ចៅ1 2 3 4 5 6 7 8បាទយើងដោះខ្ចៅ8គ្រាប់ទៀតនៅក្នុងនេះទើបយើងអាចយកថ្មវាបានពេលយើងដោះថ្មចេញមកនេះថ្មវាប្រភេទនេះអញ្ចឹងបងប្អូនអាចយកថ្មថ្មីហ្នឹងដាក់ខ្លះដូរវាបានហើយវីដេអូហ្នឹងខ្ញុំធ្វើតែប៉ុណ្្នឹងទេសក់បន្ថែមពីនឹងទៀតបងប្អូនអាចធ្វើខ្លួនឯងបានហើយរៀបចូលវិញក៏បងប្អូនអាចធ្វើខ្លួនឯងបានដែរអរគុណបងប្អូន